ចាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាពេលនេះនាងខ្ញុំសូមជូនព័ត៌មានមួយដែលតកតងទៅនឹងចាគ្មានជាប់សាច់ឈាមនឹងគ្នាសោះតែអ៊ីណូយកចិត្តទុកដាក់ចំពោះនាងគុនធាលើសពីប្អូនទៅទៀតចាឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាចាអ្នកណាក៏លន់មាត់ដែរថាភាពខុសគ្នានៃសម្រស់របស់តារាចម្រៀងក្មេងខ្ចីនាងគុនធាមុននឹងក្រោយចូលសិល្បៈគឺខុសគ្នានៅពេលប្រឡងកម្មវិធីចម្រៀង Modern Idol យុវតីរូបនេះមានសម្រស់មិនសូវតាក់ទែងនោះទេតែគ្រាន់តែឈានជើងចូលផលិតកម្ម Sunday Phlegm សម្រស់នាងបានប្រែប្រួលស្ទើរពេលខ្លះចំណាំមិនបានម្ចាស់បតកូនស្រីសារភាពត្រង់ត្រង់ឥតលាក់លៀមថាដោយសារមានការណែនាំពីតារារៀមច្បងគឺលោកអ៊ីណូតាមពិតទៅនាងគុនធាមិនសូវចេះពីរបៀបតែងខ្លួននោះទេតែស្ទើរតែគ្រប់យ៉ាងម្ចាស់បតគុំយំអូនប្រាប់ជាហូរហែមិនថារឿងស្លៀកពាក់សំបីតែគ្រឿងតែងខ្លួនលែលៀបមុខលៀបស្បែកក៏លោកអ៊ីណូប្រាប់ដែរពេលខ្លះតែញឲ្យទៀតក៏មានហើយបើឃើញសំលៀកបំពាក់ណាស្អាតហើយលោកផ្ញើរូបនោះទុកឲ្យនាងគុនធាមើលទៀតផងលើពីនេះសំបីចេញទៅកម្មវិធីណាក៏តារាចម្រៀងអ៊ីណូជួយប្រាប់ឲ្យហើយមុនថាគួរចាប់ផ្ដើមតែងខ្លួននៅម៉ោងណាដើម្បីឲ្យរៀបចំខ្លួនបានទាន់ម៉ោងមិនទៅយឺតហើយមិនស្អាតតារាចម្រៀងរូបនេះបន្តទៀតថាពេលទៅណាជាមួយលោកអ៊ីណូមានភាពកក់ក្ដៅជាខ្លាំងព្រោះលោកតែងតែជួយមើលថែមើលការខុសត្រូវនិងយកចិត្តទុកដាក់ប្រៀបដូចជាឪពុកបង្កើតសូម្បីតែពេលចេញទៅច្រៀងនៅក្រៅប្រទេសក៏លោកមិនឲ្យឃ្លាតពីក្រសែភ្នែកដែរព្រោះបារម្ភខ្លាចវង្វេងផ្លូវរីឯពេលចុះខេតចេញសម្ដែងម្ដងក៏លោកអ៊ីណូស្វាស្វែងរកបាយទឹកនិងខ្វល់ខ្វាយសុខភាពរបស់នាងដែរនិយាយរួមទៅគុនធាប្រាប់ថាលោកអ៊ីណូជួយរៀបចំចាត់ចែងឲ្យនាងសឹងតែមួយចប់តែម្ដងក្រៅពីនេះឱកាសបានច្រៀងនៅ Sunday ក៏លោកអ៊ីណូជាអ្នកនៅពីក្រោយផងដែរទោះជាអ្នកទាំងពីរមិនធ្លាប់ស្គាល់គ្នាពីមុនក៏ដោយទោះជាមានការយកចិត្តទុកដាក់លើរូបនាងយ៉ាងណាក្ដីគុនធាបានប្រាប់ទៀតថាគ្រាន់តែជាទំនាក់ទំនងរវាងសិស្សច្បងនិងសិស្សប្អូនប៉ុណ្ណោះម្យ៉ាងវិញទៀតលោកអ៊ីណូមានម្ចាស់ចិត្តរួចហើយចំណែករូបនាងចាត់ទុកលោកអ៊ីណូដូចជាឪពុកផងដែរចានេះគឺជាទឹកចិត្តដ៏ល្អរបស់លោកអ៊ីណូគឺគាត់មានការអាណិតស្រឡាញ់ទៅលើប្អូនស្រីនាងគុនធាគឺមិនថាតែការស្លៀកពាក់ការធ្វើដំណើរទៅណាមកណាគឺគាត់ជួយទំនុកបំរុងគឺសឹងតែទាំងអស់តែម្ដងនេះគឺជាការលើកឡើងរបស់គុនធាផ្ទាល់តែម្ដងចាហើយយ៉ាងណាមិញលោកអ៊ីណូក៏ជាអ្នកនៅពីក្រោយនៃការចូលផលិតកម្ម Sunday របស់នាងគុនធាផងដែរចាគឺគាត់ពិតជាមានទឹកចិត្តល្អមែនទែនចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា